الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ولقد خلقنا الإنسان ونعلم ما توسوس به نفسه ونحن أقرب إليه من حبل الوريد إذ يتلقى المتلقيان عن اليمين وعن الشمال قعيد ما يلفظ من قول إلا لديه رقيب عتيد وجاءت سكرة الموت بالحق ذلك ما كنت منه تحيط ជាងតកម្មវិធីតាហ្វស៊ីរកូរ៉ានថ្ងៃនេះចូលដល់អាយ៉ាតទី16នៃសូរ៉ាហ្កាហ្វ Allah SWT បានបញ្ជាក់ប្រាប់ថា وَلَقَدْ خَلَقْنَا الْإِنسَانَ وَنَعْلَمُ مَا تُوَسْوِسُ بِهِ نَفْسُهُ មានន័យថាពិតប្រាកដយើងបានបង្កើតមនុស្សលោកហើយយើងដឹងពីអ្វីដែលនៅក្នុងខ្លួនរបស់ពួកគេកំពុងតែគិត وَنَحْنُ أَقْرَبُ إِلَيْهِ مِنْ حَبْلِ الْوَرِيدِ ហើយយើងនៅចិត្តខ្លួនរបស់ពួកគេជាងសរសៃឈាមដែលតភ្ជាប់ពីបំពង់ករបស់ពួកគេទៅកាន់បេះដូងមានន័យថាសរសៃឈាមបំពង់កដែលភ្ជាប់ចេញមកពីបេះដូងអំពីខ្លួនរបស់ពួកគេចឹងនៅត្រង់កន្លែងនេះអល់ឡោះស៊ុបហានប្រាប់ថា وَلَقَدْ خَلَقْنَا الْإِنسَانَ ពិតប្រាកដយើងបានបង្កើតមនុស្សមានសំណួរមួយយើងគួរសួរថាហេតុអ្វីបានជាយើងយកអល់ឡោះស៊ុបហានធ្វើជាព្រះចំណុចនេះយើងឃើញថាដោយសារអល់ឡោះស៊ុបហានជាអ្នកបង្កើតយើងលក្ខខណ្ឌទី1ព្រោះថាព្រះគឺជាអ្នកដែលបានបង្កើតអ្វីៗទាំងអស់ហើយដោយសារអល់ឡោះស៊ុបហានបានបង្កើតយើងទើបយើងយកអល់ឡោះស៊ុបហានធ្វើជាព្រះដោយសារអល់ឡោះស៊ុបហានជាអ្នកផ្ដល់រិស្គីដល់យើងដោយសារអល់ឡោះស៊ុបហានវតាឡាគឺជាអ្នកបង្កើតមេឃនិងដីនិងអ្វីៗទាំងអស់ទើបយើងយកអល់ឡោះស៊ុបហានធ្វើជាព្រះរបស់យើងហើយអល់ឡោះស៊ុបហានគឺជាព្រះពិតប្រាកដបើយើងឃើញថាតើស័ក្តិសមឬទេប្រសិនបើអល់ឡោះស៊ុបហានជាអ្នកដែលបង្កើតអ្វីៗទាំងអស់ហ្នឹងហើយយើងបែរជាយកអ្វីផ្សេងពីអល់ឡោះស៊ុបហានធ្វើជាព្រះជាម្ចាស់ចឹងគោលការណ៍នៅក្នុងសាសនាអ៊ីស្លាមរបស់យើងព្រះគឺជាអ្នកដែលបង្កើតអ្វីៗទាំងអស់ចឹងបានសំណួរប្រសិនបើមានគេសួរថាតើនរណាជាអ្នកបង្កើតព្រះនរណាជាអ្នកបង្កើតអល់ឡោះយើងឃើញថាតើសំណួរនេះត្រឹមត្រូវឬអត់សំណួរនេះបើសួរចំពោះមនុស្សត្រូវនរណាជាអ្នកបង្កើតនៅឯងព្រោះមនុស្សជាមកឃ្លោកជាភាវៈដែលអល់ឡោះស៊ុបហានបង្កើតចុះបើសួរចំពោះព្រះដែលបង្កើតដែលគ្មានអ្នកបង្កើតត្រង់សួរថាស័ក្តិសមឬអត់បើព្រះមានគេបង្កើតដែរមិនមែនជាព្រះទេនៅក្នុងជំនឿសាសនាអ៊ីស្លាមរបស់យើងព្រោះថាមានអ្នកខ្លាំងជាងព្រះមានអ្នកមានអំណាចជាងព្រះរឿងអីបើព្រះមានបង្កើតដែរចាប់ព្រះគឺជាមនុស្សដូចយើងជាអ្នកសាមញ្ញដូចយើងប៉ុន្តែព្រះរបស់យើងជាអ្នកអ៊ីស្លាមគឺជាអ្នកដែលគ្មាននរណាបង្កើតត្រង់ទេត្រង់គឺជាអ្នកដែលមុនដំបូងគេបង្អស់ចឹងនៅក្នុងសូរ៉ាអ៊ីខ្លាសអល់ឡោះបញ្ជាក់ប្រាប់ថាម៉េច Lam yalid wa lam yulad អល់ឡោះស៊ុបហានអត់ប្រសូតបុត្រទេអត់កើតកូនទេ wa lam yulad ហើយក៏គ្មាននរណាបង្កើតអល់ឡោះស៊ុបហានដែរមានន័យថាគ្មាននរណាបង្កើតអល់ឡោះស៊ុបហានមកដែរមានន័យថាអល់ឡោះស៊ុបហានគឺជាម្ចាស់ដែលពេញលេញដែលជាអ្នកមុនដំបូងគេបង្អស់មុនពេលមានពេលវេលាមុនពេលមានទីកន្លែងមានន័យថាអល់ឡោះស៊ុបហានបង្កើតមេឃដីបង្កើតយើងដឹងពេលវេលាតាមរយៈអីតាមរយៈព្រះអាទិត្យព្រះច័ន្ទហើយមកឃ្លោកទាំងពីរនោះអល់ឡោះស៊ុបហានជាអ្នកបង្កើតអញ្ចឹងអល់ឡោះស៊ុបហានគឺជាអ្នកដែលមានវត្តមានមុនមកឃ្លោកទាំងអស់ហ្នឹងចឹងបាននៅក្នុងហាឌីសមួយរ៉ូស៊ូលបានបញ្ជាក់ប្រាប់ថាជួនកាលសេតានវាមកអស់ទាញយើងនៅក្នុងខួរក្បាលវាមកពង្រួមយើងនៅក្នុងខួរក្បាលវាបដោះគំនិតយើងឲ្យគិតថាតើនរណាជាអ្នកបង្កើតរបស់នេះនរណាជាអ្នកបង្កើតរបស់នោះហើយដល់ដំណាក់កាលចុងក្រោយវានឹងសួរយើងឲ្យយើងមានការងើយឆ្ងល់ថានរណាជាអ្នកបង្កើតអល់ឡោះស៊ុបហានវតាឡាចឹងនប៊ីប្រាប់ថាកាលណាដល់ចំណុចហ្នឹងគឺត្រូវបញ្ចប់ការគិតរបស់យើងព្រោះសៃតានកំពុងតែអស់ទាញយើងឲ្យធ្លាក់ទៅក្នុងបកាស្យរិក ចឹងត្រូវបញ្ចប់ការគិតហើយសុំទូអាពីអល់ឡោះសុឡាឲ្យវិជាពីសៃតាន
ឬយើងដឹងថាគោលការណ៍របស់យើងនៅក្នុងសាសនាអ៊ីស្លាមព្រះគឺជាអ្នកបង្កើតអ្វីៗទាំងអស់គ្មាននរណាបង្កើតព្រះទេប្រសិនបើអល់ឡោះសូឡាត្រូវគេបង្កើតដែរកន្លែងនេះគឺអល់ឡោះមិនមែនជាព្រះទេប្រសិនបើមានលក្ខណៈហ្នឹងប៉ុន្តែអល់ឡោះសូឡាគឺជាព្រះដែលមានវត្តមានមុនគេបង្អស់គ្មាននរណាបង្កើតទ្រង់នោះទេអញ្ចឹងដោយសារតែអំណាចខ្លាំងក្លាអំណាចពេញលេញរបស់អល់ឡោះស៊ុបហានវតាឡាទើបយើងទទួលស្គាល់ថាអល់ឡោះស៊ុបហានគឺជាព្រះរបស់យើងយ៉ាងពិតប្រាកដអញ្ចឹងអល់ឡោះបានសួរនៅក្នុងកូរ៉ានថាអមខុលីគូមិនហ្គៃរីឆៃអ៊ីនអមហ៊ុមុលខាលីកូនអមខលកុសសាមាវ៉ាទីវលអរបលឡាយូគីនូនអល់ឡោះប្រាប់ថាអមខុលីគូមិនហ្គៃរីឆៃអល់ឡោះប្រាប់ថាតើពួកគេកើតមកដោយឯងឬយ៉ាងម៉េចអល់ឡោះសួរយើងទាំងអស់គ្នាសួរថាតើកើតឡើងដោយឯងឬយ៉ាងម៉េចសួរថាតើយើងមានឃើញមកខ្លោកអីដែលកើតឡើងដោយឯងឬអត់មានទេនៅក្នុងទុនយាហើយអល់ឡោះសួរសំណួរទី2ថាអមហ៊ុមុលខាលីកូនឬក៏ពួកគេជាអ្នកបង្កើតខ្លួនឯងតើយើងបង្កើតខ្លួនឯងយើងឲ្យមានវត្តមាននៅក្នុងโลกនេះឬយ៉ាងម៉េចបើសិនមកយើងបង្កើតខ្លួនឯងបានយើងមិនបង្កើតនៅក្នុងរូបរាងអញ្ចឹងទេមែនទេបង្កើតជាបង្កើតនៅក្នុងរូបរាងដែលល្អបំផុតលក្ខណៈសម្បត្តិដ៏ល្អបំផុតអញ្ចឹងយើងក៏មិនមែនជាអ្នកដែលបង្កើតខ្លួនឯងដែរអញ្ចឹងអល់ឡោះសូឡាសួរសំណួរយ៉ាងទី3ថាអមខលកុសសាមាវ៉ាទីវលអរអញ្ចឹងត្រូវពិនិត្យមើលមកខ្លោកជាមួយនឹងឯងមេឃនិងដីតើពួកគេជាអ្នកបង្កើតមេឃនិងដីឬមិនអល់ឡោះសូឡាឲ្យយើងមើលមកខ្លោកដ៏ធំទាំងអស់ហ្នឹងអញ្ចឹងក៏មិនមែនមនុស្សអ្នកបង្កើតដែរអញ្ចឹងត្រង់កន្លែងនេះអល់ឡោះសូឡាទាញអារម្មណ៍យើងថាឲ្យពិចារណាមើលយើងមិនមែនកើតឡើងដោយឯងយើងក៏មិនមែនបង្កើតខ្លួនឯងហើយយើងក៏មិនមែនជាអ្នកដែលបង្កើតមកខ្លោកជាមួយយើងដែរគឺអល់ឡោះស៊ុបហានហូតាឡាអល់ឡោះសូឡាជាអ្នកបង្កើតអញ្ចឹងឲ្យយើងទទួលស្គាល់ពីការពិតអ៊ីម៉ានចំពោះការពិតទាំងអស់ហ្នឹងហើយត្រូវជឿជាក់ជាមួយអល់ឡោះសូឡាថាជាព្រះរបស់យើងពិតប្រាកដព្រោះអល់ឡោះសូឡាគឺជាអ្នកមានសិហ្វាតនឹងមានអំណាចនឹងមានឥទ្ធិពលនឹងអល់ឡោះប្រាប់យើងអំពីអំណាចដ៏ខ្លាំងក្លារបស់អល់ឡោះស៊ុបហានការដឹងដែលពេញលេញរបស់អល់ឡោះស៊ុបហានថាវ៉ាណាអឡាមូម៉ាទុវស្វីស៊ូប៊ីហ៊ីណាហ្វស៊ូអល់ឡោះស៊ុបហានដឹងពីអ្វីដែលយើងគិតនៅក្នុងខ្លួនរបស់យើងតែយើងឃើញថាតើអធិពលរបស់អល់ឡោះស៊ុបហានចំណេះដឹងរបស់អល់ឡោះស៊ុបហានពេញលេញយ៉ាងដូចម្តេចដែលដឹងសូម្បីតែអ្វីដែលយើងគិតនៅក្នុងខ្លួនកុំតន់មិនតន់និយាយចេញផងអល់ឡោះស៊ុបហានដឹងគឺថាមនុស្សអាចដឹងពេលដែលយើងនិយាយចេញប៉ុន្តែការដឹងពីអ្វីដែលមាននៅក្នុងខ្លួនយើងគឺជាការដឹងដែលមានលក្ខណៈពេញលេញសូម្បីតែអ្វីដែលយើងគិតអញ្ចឹងសួរថាតើអ្នកដែលមានអំណាចដល់ថ្នាក់ហ្នឹងអ្នកដែលមានចំណេះដឹងកម្រិតហ្នឹងស័ក្តិសមឬអត់ដែលធ្វើជាព្រះរបស់យើងហើយការដឹងមិនមែនដឹងអំពីមនុស្សម្នាក់ផ្លេចអំពីមនុស្សម្នាក់ទៀតអត់ទេមិនមែនដឹងពីការគិតរបស់បុគ្គលម្នាក់ហើយអត់ដឹងពីការគិតរបស់បុគ្គលម្នាក់ទៀតអត់ទេមនុស្សទាំងអស់នៅក្នុងទុនយ៉ាគិតអ្វីក្នុងពេលតែមួយហ្នឹងគឺអល់ឡោះសូឡាដឹងទាំងអស់សួរថាតើមានមកខ្លោកណាដែលមានសមត្ថភាពអញ្ចឹងនេះជាសមត្ថភាពរបស់អល់ឡោះស៊ុបហានតាឡាដែលបញ្ជាក់ប្រាប់យើងថាវ៉ាណាហ្នូអក្រប៊ូអ៊ីឡៃហ៊ីមីនហាប្លីលវ៉ារីតអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាអល់ឡោះចិត្តចំពោះគេជាងសរសៃដែលតភ្ជាប់បំពង់កទៅបេះដូងរបស់ពួកគេមានន័យថាជាងសរសៃឈាមដែលនៅក្នុងខ្លួនយើងចឹងអល់ឡោះស៊ុបហាននៅលើមេឃប៉ុន្តែអល់ឡោះស៊ុបហានឃើញយើងជាងយើងខ្លួនឯងឃើញខ្លួនឯងយើងខ្លួនឯងមើលខ្លួនឯងអត់សពផងឃើញពីមុខអត់ឃើញពីក្រោយប៉ុន្តែអល់ឡោះស៊ុបហាននៅលើមេឃឃើញយើងទាំងអស់ហើយអល់ឡោះស៊ុបហានអាចជួយយើងបាននៅគ្រប់ស្ថានភាពទាំងអស់ជាងយើងខ្លួនឯងអល់ឡោះស៊ុបហានអាចដាក់អាហ្សាបដាក់ទណ្ឌកម្មលើយើងគ្រប់វិនាទីទាំងអស់ចឹងមានន័យថាកុំគិតថាអល់ឡោះស៊ុបហាននៅឆ្ងាយពីយើងចិត្តយើងបង្កើយជាមួយអល់ឡោះស៊ុបហានគឺចិត្តយើងបង្កើយចឹងត្រង់កន្លែងនេះគឺយើងត្រូវដឹងពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានូតាឡាចឹងអល់ឡោះរំលឹកអំពីសមត្ថភាពរបស់អល់ឡោះស៊ុបហានចំពោះអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានឲ្យគាត់ដឹងខ្លួនថាតើសមត្ថភាពដែលគាត់មានយ៉ាងម៉េចដូចខ្ញុំបានរំលឹកថាអ្នកខ្លះគាត់មានអំណួតថាគាត់មានខួរក្បាលឈាមវៃគាត់មានរាងកាយរឹងមាំមនុស្សគឺជាមកខ្លោកដែលល្អដែលមានលក្ខណៈពិសេសដែលគាត់អាចឈានដល់កម្រិតកំពូលនៃបច្ចេកវិទ្យាដែលអាចធ្វើប្រការនេះប្រការនោះបាន
យើងឃើញថាចំពោះមនុស្សយើងអាចនិយាយថានឹងជារឿងអស្ចារ្យជារឿងធំធេងប៉ុន្តែចំពោះអាឡោះស៊ុបហានវាជារឿងតូចតាចបំផុតជារឿងតូចតាចបំផុតចំពោះអាឡោះស៊ុបហានកិច្ចការទាំងអស់ជារឿងតូចតាចបំផុតអាឡោះចង់បង្កើតអ្វីមួយធ្វើម៉េចគ្រាន់តែបញ្ជាគុណចូលទៅឯងកើតឡើងចុះហ្វៃយ៉ាគូនវានឹងកើតឡើងសួរថាមាននរណាម្នាក់អាចបង្កើតអ្វីមួយដោយការបញ្ជាអញ្ចឹងបានអត់មានទេហើយមនុស្សបើយើងនិយាយឲ្យចំមែនតើគឺគ្មានសមត្ថភាពបង្កើតអ្វីមួយទេប៉ុន្តែពួកគាត់អាឡោះស៊ុបហានផ្ដល់ឲ្យមានសមត្ថភាពត្រឹមកែច្នៃមកឃ្លោកដល់អាឡោះស៊ុបហានបង្កើតមកពីប្រការមួយឲ្យទៅជាប្រការមួយទៀតយើងឃើញថាគ្រប់ការបង្កើតទាំងអស់ការច្នៃប្រឌិតទាំងអស់ទាំងទូរស័ព្ទទាំងឡានទាំងសម្ភារៈប្រើប្រាស់ប្រសិនបើមិនយកវត្ថុធាតុដើមដែលអាឡោះស៊ុបហានបង្កើតមកសួរថាមនុស្សមានសមត្ថភាពឬអត់ចឹងបានឧលមាអ៊ីស្លាមខ្លះគាត់ថាមនុស្សគ្មានសមត្ថភាពបង្កើតទេត្រឹមកែច្នៃប៉ុណ្ណោះឧទាហរណ៍ជាក់ស្ដែងអាឡោះស៊ុបហានប្រាប់នៅក្នុងកូរ៉ានថាតើមនុស្សអាចមានសមត្ថភាពបង្កើតឬអត់អាឡោះបានរំលឹកថាសូម្បីតែសត្វមូសមួយក្បាលតើមនុស្សមានសមត្ថភាពឬអត់ប្រសិនបើគាត់មិនប្រើវត្ថុធាតុដែលអាឡោះស៊ុបហានបង្កើតមកមិនប្រើទឹកមិនប្រើសារធាតុស្អុយអីផ្សេងៗមិនប្រើថ្នាំអីផ្សេងៗសួរថានៅតទេដោយមិនប្រើវត្ថុធាតុដើមដែលអាឡោះស៊ុបហានបង្កើតមកតើគាត់មានសមត្ថភាពបង្កើតរុយមួយក្បាលឬក៏សូម្បីតែសត្វមូសមួយក្បាលឬក៏ស្រមោចមួយក្បាលគាត់មានសមត្ថភាពអត់ទេចឹងអ្វីដែលគាត់មានគឺកែច្នៃមកឃ្លោកដែលអាឡោះស៊ុបហានបង្កើតមកគាត់ចង់ធ្វើឡានគាត់ត្រូវយកអ្វីខ្លះទៅយករ៉ែទៅយករបស់របរដើម្បីដាក់អាឡោះស៊ុបហានបង្កើតមកកែច្នៃឲ្យទៅជាអ្វីមួយផ្សេងគាត់ចង់បង្កើតអ្វីមួយគាត់យកអ្វីដែលអាឡោះស៊ុបហានបង្កើតមកកែច្នៃប៉ុន្តែការបង្កើតអ្វីមួយដែលគ្មានឲ្យទៅជាមានដោយមិនប្រើវត្ថុធាតុដើមដែលអាឡោះស៊ុបហានបង្កើតគឺមនុស្សអសមត្ថភាពមនុស្សគ្មានសមត្ថភាពទេអញ្ចឹងត្រង់ចំណុចនេះគឺមនុស្សត្រូវដឹងពីសមត្ថភាពដែលមានកម្រិតរបស់គាត់អញ្ចឹងគាត់អាចអួតអាចបង្ហាញពីភាពអស្ចារ្យរបស់គាត់ចំពោះមនុស្សដូចគ្នាប៉ុន្តែត្រូវដឹងថាសមត្ថភាពរបស់មនុស្សចំពោះអាឡោះស៊ុបហានតាឡាគឺតិចតួចបំផុតមានន័យថាចំពោះអាឡោះស៊ុបហានវាជារឿងកប៉ិកប៉ុកតិចតួចបំផុតអ្វីដែលមនុស្សអាចធ្វើបានគេបានឃើញសៀសម្នាក់គាត់នៅបរៀនកូសិស្សសាហេប៊ូខារីហាឌីសហើយមានម្នាក់គាត់និយាយថាខ្លួនឯងនៅបរៀនកូសិស្សសាហេប៊ូខារីនៅតែប្រហែលឆ្នាំនៅតែសាហេប៊ូខារីហាឌីសនប៊ីអត់ឃើញធ្វើអីកើតអត់ឃើញទៅដល់ណាសោះជាសាសបច្ចុប្បន្នគេឡើងទៅដល់លើមេឃទៅហើយសៀសឯងនៅតែបរៀនកូសិស្សសាហេប៊ូខារីហាឌីសនប៊ីអត់មានឃើញធ្វើអីចេញមួយអញ្ចឹងសៀសនោះគាត់ឆ្លើយថាអត់ចម្លែកទេអ្វីដែលមនុស្សអាចធ្វើបានគាត់ថាមនុស្សឡើងដល់ឋានព្រះច័ន្ទឡើងឋានអីគាត់ថាមកឃ្លោកទៅដល់មកឃ្លោកដូចគ្នាមានន័យថាមកឃ្លោកដែលអាឡោះស៊ុបហានបង្កើតទៅដល់មកឃ្លោកមានអីអស្ចារ្យប៉ុន្តែយើងកំពុងតែបរៀនមនុស្សឲ្យទៅដល់ម្ចាស់ដែលបង្កើតមកឃ្លោកមានន័យថានៅពេលដែលយើងចូលឋានសួគ៌របស់អាឡោះស៊ុបហានយ៉ាងម៉េចដំបូលរបស់វាគឺអរសុររ៉ហ្មានអរ៉ាសរបស់អាឡោះស៊ុបហានតាឡាចឹងនេះទើបជាលក្ខណៈពិសេសចំណែកមានអីអស្ចារ្យដែលមនុស្សធ្វើដំណើរពីកន្លែងមួយដែលអាឡោះស៊ុបហានបង្កើតទៅដល់កន្លែងមួយទៀតដែលអាឡោះស៊ុបហានបង្កើតវាជារឿងធម្មតានៅក្នុងដែនមកឃ្លោកដែលអាឡោះស៊ុបហានបង្កើតដូចគ្នាប៉ុន្តែយើងជាអ្នកអ៊ីស្លាមគឺយើងចង់បានឋានសួគ៌របស់អាឡោះស៊ុបហានមានន័យថាទៅដល់អាឡោះស៊ុបហានដែលយើងអាចមើលឃើញអាឡោះស៊ុបហានអាចជួបអាឡោះស៊ុបហាននេះទើបជាលក្ខណៈពិសេសចឹងយើងអ្វីដែលយើងមានគឺជារឿងដែលកប៉ិចកប៉ុកនៅក្នុងਦੁનિយាមានន័យថាតូចតាចបំផុតតូចតាចបំផុតចឹងកុំមានមោទនភាពចំពោះសមត្ថភាពដែលអាឡោះស៊ុបហានផ្ដល់ឲ្យតិចតួចប៉ុណ្ណឹងវាជារឿងដែលតិចតួចបំផុតចំពោះអាឡោះស៊ុបហានតាឡាតិចតួចបំផុតចំពោះអាឡោះស៊ុបហានតាឡាចឹងសូម្បីតែយើងមើលភាពខ្សោយរបស់មនុស្សខ្លួនរបស់យើងក៏យើងមើលឃើញអត់សពដែរសួរថាមានអ្វីខ្លះនៅក្នុងខ្លួនរបស់យើងអត់ដឹងទេយើងមិនអាចមើលថាតើនៅក្នុងខ្លួនរបស់យើងតើដំណើរការយ៉ាងម៉េចពេលដែលយើងហូបអាហារទៅវាឆ្លងកាត់អីខ្លះចម្រាញ់យ៉ាងម៉េចអីយ៉ាងម៉េចហើយវាដើរយ៉ាងម៉េចយើងអត់ដឹងទេចឹងសូម្បីតែខ្លួនឯងក៏យើងអសមត្ថភាពនៅក្នុងការគ្រប់គ្រងវាក្នុងការដឹងលម្អិតអំពីវាដែរចឹងបាននៅក្នុងកូរ៉ានអល់ឡោះសម្រាប់ប្រាប់ថាម៉េចវ៉ាហ្វីអឹមហ្វូស៊ីគុមអាហ្វាឡាទូបស៊ីរូនអល់ឡោះសម្រាប់ប្រាប់ថានៅក្នុងខ្លួនរបស់ពួកអ្នកតើពួកអ្នកអត់ពិចារណាទេឬយ៉ាងម៉េចយើងឃើញថាក្នុងខ្លួនរបស់យើងប្រៀបដូចជារោងចក្រមួយដែលដំណើរការគ្រឿងម៉ាស៊ីនប្រៀបដូចជាគ្រឿងម៉ាស៊ីនដែលដំណើរការដែលត្រូវបានគ្រប់គ្រងដោយអល់ឡោះស៊ុបហានាហ៊ូតាឡាប៉ុ
ប្រសិនបើមានបញ្ហាផ្នែកណាមួយយើងឃើញថាម៉េចបញ្ហាខ្លួនយើងអត់ដំណើរការអញ្ចឹងទេអញ្ចឹងប្រសិនបើគ្មានការថែរក្សាពីអល់ឡោះស៊ុបហានចំពោះយើងវិនាទីណាមួយយើងនឹងមានបញ្ហាយើងឃើញថាអ្នកខ្លះយ៉ាងម៉េចអ្នកខ្លះគាត់មានបញ្ហាបេះដូងអ្នកខ្លះគាត់មានបញ្ហានេះបញ្ហានោះអញ្ចឹងនៅពេលដែលអល់ឡោះស៊ុបហានអត់ថែរក្សាគាត់ឲ្យមានសុខភាពល្អប្រសើរគឺគាត់នឹងជួបប្រទះនៅបញ្ហាវាជួបប្រទះនៅបញ្ហាអញ្ចឹងត្រង់កន្លែងនេះដែលយើងជាអ្នកឥស្លាមគឺត្រូវដឹងគុណចំពោះអល់ឡោះស៊ុបហានតាឡាដែលឲ្យយើងមានសុខភាពល្អយើងឃើញថាអ្នកនៅក្នុងមន្ទីរពេទ្យខ្លះគាត់ទៅបីចំណាយលុយ$1 លានក្នុងមួយថ្ងៃដើម្បីឲ្យគាត់បានរស់នៅស្រួលមួយថ្ងៃបើគាត់មានលុយក៏គាត់ចំណាយដែរអ្នកខ្លះឈឺចាប់នៅក្នុងមន្ទីរពេទ្យគាត់ឈឺចាប់ទន្ទឹមនឹងការចំណាយប្រភេទជំងឺខ្លះការចំណាយលុយលើថ្នាំដ៏ច្រើនសន្ធឹកសន្ធាប់ប៉ុន្តែគាត់នៅតែអត់រស់នៅបានស្រួលទៀតអញ្ចឹងយើងដែលរស់នៅបានស្រួលសួរថាតើអ្នកម៉ាត់អល់ឡោះស៊ុបហានជាមួយយើងធំធេងយ៉ាងម៉េចអញ្ចឹងយើងជាអ្នកឥស្លាមត្រូវពិចារណាលើចំណុចនេះក្នុងខ្លួនរបស់យើងគឺត្រូវដំណើរការឈាមត្រូវបាញ់ចេញពីបេះដូងដើរចេញត្រូវចូលត្រូវចម្រោះត្រូវចម្រាញ់យ៉ាងម៉េចអាហារចូលទៅយ៉ាងម៉េចអញ្ចឹងអល់ឡោះស៊ុបហានជាអ្នកថែរក្សាវាឲ្យប្រព័ន្ធនឹងដើរប្រសិនបើអល់ឡោះស៊ុបហានទុកចោលតែផ្នែកណាមួយគឺយើងនឹងបញ្ហាអញ្ចឹងដូចជារោងចក្រមួយយើងឃើញថាកាលណាវាដំណើរជាប្រព័ន្ធកាលណាមានកន្លែងណាមួយបញ្ហាគឺបញ្ហាទាំងមូលអញ្ចឹងខ្លួនរបស់យើងក៏អញ្ចឹងដែរអញ្ចឹងកុំអួតសម្បីតែខ្លួនរបស់យើងក៏យើងការពារអត់បានទេប្រសិនបើអល់ឡោះស៊ុបហានអត់ការពារយើងការពារខ្លួនឯងអត់បានទេចេះនៅពេលដែលយើងឃើញថាយ៉ាយូជនិងម៉ាក់ជូជជាអ៊ុម៉ាត់ដែលបំផ្លាញផែនដីនៅអាខិរហ្សាម៉ានក្រោយពេលដាជាលពួកហ្នឹងគាត់បំផ្លាញនៅក្នុងទុនយ៉ានេះទាំងអស់មានន័យថាទឹកកាលណាពួកនោះផឹកគឺអស់រុក្ខជាតិកាលណាស៊ីអស់ហើយគាត់យកឈ្នះទាំងអស់អ្នកនៅក្នុងទុនយ៉ាហ្នឹងហើយពេលហ្នឹងគាត់តកាបូរគាត់យ៉ាយូជនិងម៉ាក់ជូជយើងឃើញថាសូម្បីតែនប៊ីអ៊ីសាក៏អត់សមត្ថភាពតទល់ជាមួយគាត់ដែរអល់ឡោះស៊ុបហានវ៉ាហ៊ីឲ្យនាំអ្នកដែលមានអ៊ីម៉ានឡើងទៅលើភ្នំគាត់គប់អាព្រួញអាធ្នូរបស់គាត់ទៅលើមេឃពួកហ្នឹងគាត់ចង់យកឈ្នះអ្នកនៅលើមេឃមានន័យថាម៉ាឡាអ៊ីកាត់នៅពេលដែលគាត់គ្រប់គ្រងផែនដីបានហើយអល់ឡោះស៊ុបហានធ្វើឲ្យគាត់មើលឃើញហាក់ដូចជានៅលើលំពែងរបស់គាត់មានឈាមអល់ឡោះស៊ុបហានបំភាន់គាត់ចឹងគាត់មានអារម្មណ៍តកាបូរកាន់តែខ្លាំងទៀតគាត់ថាគាត់ឈ្នះអ្នកនៅលើផែនដីហើយគាត់ឈ្នះអ្នកនៅលើមេឃទៀតមានន័យថាឈ្នះម៉ាឡាអ៊ីកាត់នៅលើមេឃទៀតព្រោះគាត់គប់ព្រួញនៅលើមេឃដើម្បីចង់យកឈ្នះម៉ាឡាអ៊ីកាត់នៅលើមេឃហើយអល់ឡោះស៊ុបហានឲ្យគាត់មានអារម្មណ៍ថាព្រួញគាត់មានប្រឡាក់ឈាមប្រឡាក់អីចឹងគាត់មានអារម្មណ៍ថាគាត់ឈ្នះម៉ាឡាអ៊ីកាត់តែអាចសម្លាប់ដល់អ្នកនៅលើមេឃទៀតប៉ុន្តែនៅយប់ដែលអល់ឡោះស៊ុបហានចង់បំផ្លាញគាត់នៅពេលដែលអល់ឡោះស៊ុបហានចង់បំផ្លាញគាត់ត្រឹមតែមួយថ្ងៃទេហើយបំផ្លាញគាត់ដោយសត្វតូចមួយតកូវនៅកញ្ចឹងករបស់គាត់មកយប់បំផ្លាញគាត់ទាំងអស់យើងឃើញថាអ៊ុម៉ាត់ដែលតកាបូរដែលខ្លាំងអល់ឡោះស៊ុបហានបំផ្លាញគាត់នឹងអវត្ថុដ៏តូចអញ្ចឹងសួរថាតើភាពអំនួតរបស់មនុស្សយ៉ាងម៉េចនៅពេលដែលអល់ឡោះស៊ុបហានចង់បំផ្លាញإذ يتلقى المتلقيان عن اليمين وعن الشمال قعيد នៅពេលដែលម៉ាឡាអ៊ីកាត់ពីររូបកំពុងកត់ត្រានៅទង្វើល្អនិងទង្វើអាក្រក់កំពុងអង្គុយនៅជាមួយយើងដើម្បីកត់ត្រាទង្វើល្អនិងទង្វើអាក្រក់នៅខាងឆ្វេងនិងខាងស្ដាំរបស់យើងអញ្ចឹងអល់ឡោះស៊ុបហានបញ្ជាក់ប្រាប់អាយ៉ានេះថាមានម៉ាឡាអ៊ីកាត់ត្រៀមកំពុងតែនៅជាមួយយើងរាល់ថ្ងៃហើយត្រៀមលក្ខណៈកត់ត្រាអំពីទង្វើរបស់យើងម៉ាយ៉ាល់ហ្វីឌូមីនកោលិនអ៊ីឡាឡាដៃហ៊ីរ៉ាគីប៊ុនអាទីតរាល់ពាក្យសម្ដីដែលនិយាយចេញមកគឺមានម៉ាឡាអ៊ីកាត់ដែលឃ្លាំមើលហើយត្រៀមលក្ខណៈនៅក្នុងការកត់ត្រារួចជាស្រេចអញ្ចឹងរ៉ាគីបអាទីតជាលក្ខណៈរបស់ម៉ាឡាអ៊ីកាត់ដែលនៅជាមួយយើងដែលនៅខាងស្ដាំហើយនៅខាងឆ្វេងអញ្ចឹងនេះជាការពិតជាក់ស្ដែងដែលយើងអត់ដឹងទេអល់ឡោះស៊ុបហានបញ្ជាក់ប្រាប់យើងថាតើម៉ាឡាអ៊ីកាត់នៅជាមួយយើងក្នុងស្ថានភាពយ៉ាងម៉េចយើងអត់ដឹងទេអញ្ចឹងសូម្បីតែខ្លួនយើងដែលមានអ្វីនៅជាមួយយើងខ្លះក៏យើងអត់ដឹងដែរប៉ុន្តែអល់ឡោះស៊ុបហានប្រាប់យើងថាមានម៉ាឡាអ៊ីកាត់ដែលនៅជាមួយយើងត្រៀមកត់ត្រាអាម៉ាល់ល្អនិងអាម៉ាល់អាក្រក់របស់យើងគ្រប់វិនាទីទាំងអស់ដែលយើងធ្វើហើយរ៉ាគីបអាទីតនេះជាលក្ខណៈរបស់ម៉ាឡាអ៊ីកាត់មិនមែនជាឈ្មោះម៉ាឡាអ៊ីកាត់ទេដែលយើងរាប់ឈ្មោះម៉ាឡាអ៊ីកាត់ពីមុនមកយើងធ្លាប់រាប់ថារ៉ាគីបអាទីតនេះជាឈ្មោះរបស់ម៉ាឡាអ៊ីកាត់តាមពិតមិនមែនទេព្រោះអត់មានដលលត្រឹមត្រូវបញ្ជាក់ថារ៉ាគីបអាទីតនេះជាឈ្មោះម៉ាឡាអ៊ីកាត់ទេ
ប៉ុន្តែអាយ៉ាត់កូរ៉ានអល់ឡោះសូឡាបញ្ជាក់រ៉ាគីបអាទីតកន្លែងនេះគឺសំដៅលើលក្ខណៈសម្បត្តិរបស់ម៉ាឡៃកាត់រ៉ាគីបមានន័យថាអ្នកដែលខ្លោមើលយើងជាប់ជានិច្ចអាទីតមានន័យថាអ្នកដែលមានវត្តមានដែលត្រៀមលក្ខណៈគ្រប់វិនាទីទាំងអស់អញ្ចឹងនេះជាសិហ្វាតរបស់ម៉ាឡៃកាត់ដែលនៅជាមួយយើងគាត់ត្រៀមលក្ខណៈនៅក្នុងការកត់ត្រាត្រៀមលក្ខណៈនៅក្នុងការចងក្រងអ្វីដែលយើងធ្វើគ្រប់វិនាទីទាំងអស់ហើយដោយសាររ៉ហ្មាត់ពីអល់ឡោះស៊ុបហានូវតាអាឡានៅពេលដែលយើងធ្វើទង្វើល្អម៉ាឡៃកាត់នៅខាងស្ដាំដៃយើងគឺកត់ត្រាភ្លាមផលបុណ្យសម្រាប់យើងប៉ះឡាសម្រាប់យើង10ប៉ុន្តែនៅពេលដែលយើងធ្វើទង្វើអាក្រក់ម៉ាឡៃកាត់នៅខាងឆ្វេងចង់កត់ត្រាប៉ុន្តែម៉ាឡៃកាត់នៅខាងស្ដាំអត់ទាន់អនុញ្ញាតឲ្យកត់ត្រាទេថាទុកសិនក្រែងលោកគាត់តៅបាត់ហើយនៅក្នុងហាឌីសនប៊ីបញ្ជាក់ប្រាប់ថារហូតដល់6ម៉ោងឬ7ម៉ោងម៉ាឡៃកាត់នៅខាងឆ្វេងអត់ទាន់កត់ត្រាបានទេព្រោះនៅក្នុងចំណោមម៉ាឡៃកាត់ទាំងពីរអល់ឡោះស៊ុបហានឲ្យម៉ាឡៃកាត់នៅខាងស្ដាំយើងឃើញថាជាអ្នកដែលសម្រេចនៅក្នុងចំណោមការកត់ត្រាអញ្ចឹងនៅពេលនោះរយៈពេល6-7ម៉ោងមិនសិនមកគាត់តៅបាត់គេអត់កត់ត្រាប្រការអាក្រក់របស់គាត់ទេគេឃើញថាជារ៉ហ្មាត់ពីអល់ឡោះស៊ុបហានក្រោយពេលធ្វើខុសនៅទុកពេលឲ្យគាត់តៅបាត់ហើយមួយទៀតនៅពេលដែលធ្វើល្អមួយគេកត់ត្រា10ប៉ុន្តែនៅពេលធ្វើអាក្រក់មួយកត់ត្រាតែមួយទេមានន័យថាទុកពេលឲ្យ6-7ម៉ោងហើយពេលកត់ត្រាយ៉ាងម៉េចបើគាត់អត់តៅបាត់កត់ត្រាតែមួយប៉ុន្តែបើធ្វើល្អមួយកត់ត្រាឲ្យគាត់10នេះជារ៉ហ្មាត់ពីអល់ឡោះស៊ុបហានប៉ុន្តែទទឹមមនុស្សយ៉ាងម៉េចមនុស្សនៅតែចូលនរកាអល់ឡោះស៊ុបហានច្រើនដោយសារមនុស្សគឺរមើលគុណអល់ឡោះស៊ុបហានអត់ដឹងគុណអ្នកដែលបង្កើតគាត់អត់ដឹងគុណអ្នកដែលថែរក្សាគាត់អញ្ចឹងយើងជាអ្នកអ៊ីស្លាមនៅពេលដែលមានបំណងធ្វើល្អតាំងចិត្តធ្វើល្អហើយក្រោយមកគាត់អត់បានធ្វើអល់ឡោះស៊ុបហានគាត់ត្រាឲ្យគាត់ប៉ះឡាមួយមានន័យថាគ្រាន់តែចង់ធ្វើល្អកាលណានិយាយគាត់ពិតប្រាកដគាត់អត់បានធ្វើទេអល់ឡោះស៊ុបហានគាត់ត្រាឲ្យគាត់មួយប៉ុន្តែនៅពេលដែលគាត់និយាយចង់ធ្វើអាក្រក់ហើយអត់បានធ្វើគេអត់គាត់ទោសឲ្យគាត់ទេនេះជារ៉ហ្មាត់ពីអល់ឡោះស៊ុបហានដែរយើងឃើញថាពេលចង់ធ្វើល្អគាត់ត្រាឲ្យមួយប៉ុន្តែពេលដែលចង់ធ្វើអាក្រក់ហើយអត់បានធ្វើអល់ឡោះអត់គាត់ត្រាអាក្រក់យើងទេហើយនៅពេលដែលធ្វើល្អមួយយ៉ាងម៉េចអាផលបុណ្យហ្នឹងប៉ះឡាហ្នឹងគាត់ត្រាឲ្យយើង10ប៉ុន្តែនៅពេលដែលធ្វើអាក្រក់មួយគាត់ត្រាតែមួយទេអញ្ចឹងជារ៉ហ្មាត់ពីអល់ឡោះស៊ុបហានប៉ុន្តែទន្ទឹមនឹងនោះមនុស្សនៅតែចូលនរកាអល់ឡោះស៊ុបហានច្រើនចឹងនេះគឺជារ៉ហ្មាត់ពីអល់ឡោះស៊ុបហានដែលផ្ដល់ឲ្យយើងជាអ្នកអ៊ីស្លាមហើយយើងត្រូវពិចារណាថាទន្ទឹមនឹងការស្រឡាញ់របស់អល់ឡោះស៊ុបហានចំពោះយើងទន្ទឹមនឹងការពន្យាពេលរបស់អល់ឡោះស៊ុបហានចំពោះយើងហើយយើងនៅតែចូលនរកាអល់ឡោះស៊ុបហានទៀតចំណុចហ្នឹងគឺថ្ងៃគីយ៉ាម៉ាត់យ៉ាងម៉េចអត់ត្រូវបន្ទោសនរណាក្រៅពីខ្លួនឯងទេអញ្ចឹងមនុស្សនៅថ្ងៃគីយ៉ាម៉ាត់ក៏បន្ទោសពីណាដោយអ៊ីប្លីសពេលនោះអល់ឡោះស៊ុបហានឲ្យអ៊ីប្លីសនិយាយចុងក្រោយគេនៅក្នុងජហន្នមនៅក្នុងនរកាអល់ឡោះស៊ុបហានអ៊ីប្លីសនិយាយថាម៉េចនៅពេលដែលមនុស្សបន្ទោសអ៊ីប្លីសវានិយាយថាអល់ឡោះស៊ុបហានប្រើពួកអ្នកឲ្យធ្វើល្អហើយយើងប្រើពួកអ្នកឲ្យធ្វើអាក្រក់យើងអត់មានអំណាចអីទេគ្រាន់តែប្រើពួកអ្នកអស់ទាញពួកអ្នកពង្រួមពួកអ្នកយើងអត់មានអំណាចអីពួកអ្នកទេប៉ុន្តែពួកអ្នកតាមយើងមានន័យថាដោយសារភាពល្ងងខ្លៅរបស់ពួកអ្នកតាមយើងហើយដូច្នេះថ្ងៃនេះកុំបន្ទោសនរណាក្រៅពីខ្លួនឯងចឹងយើងសួរថាជឿចាប់យ៉ាងម៉េចនៅពេលដែលខំរំពឹងអ្នកដែលគាត់តាមអ៊ីប្លីសតាមអ្នកដែលដឹកនាំគាត់ទៅធ្វើអាក្រក់គាត់រំពឹងថាអ្នកនឹងជួយគាត់បានប៉ុន្តែអ្នកនោះបែរជាដោះសារយករួចខ្លួនហើយបន្ទោសគាត់ទៀតចឹងកន្លែងនេះអ៊ុលម៉ាគាត់ថាអ្នកនៅក្នុងនរកាអល់ឡោះស៊ុបហានគាត់ត្រូវអាដាប2ទី1អាដាបលើរាងកាយទី2អាដាបផ្លូវចិត្តអញ្ចឹងអ្នកដែលគាត់រំពឹងថាអាចធានានៅក្នុងទុនយ៉ាជាការអ្នកខ្លះគាត់តាមអ្នកនេះអ្នកនោះគាត់ធ្វើតាមគេគាត់អាចរំពឹងថាគេអាចជួយគាត់បានប៉ុន្តែថ្ងៃនោះបែរជាអ្នកហ្នឹងគឺមកបន្ទោសគាត់មកស្ដីបន្ទោសឲ្យគាត់ទៀតមកនិយាយថាឌឺឲ្យគាត់ទៀតអញ្ចឹងគាត់កាន់តែឈឺចាប់កន្លែងហ្នឹងអញ្ចឹងគាត់ត្រូវទទួលអាដាបលើផ្នែករាងកាយក៏ដូចជាអាដាបនៅក្នុងផ្នែកផ្លូវចិត្តនៅក្នុងពេលតែមួយនៅក្នុងජហន្នមរបស់អល់ឡោះស៊ុបហានហូវតាអាឡាចឹងយើងផ្អាកទៅនឹងសិនសល្លឡោះអាឡានប៊ីណាមុហម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្ប៊ីអ៊ីជ្មា